តាមុកឈ្មោះដើមឈិតជឿនតាមុកកើតឆ្នាំ1926នៅខេត្តតាកែវតាមុកបានបួសរៀនអស់រយៈពេលជាច្រើនឆ្នាំគាត់បានរៀបការជាមួយប្អូនជីដូនមួយឈ្មោះអុកឈឹមហើយមានកូន4នាក់នៅឆ្នាំ1949តាមុកធ្វើជាប្រធានអិសរៈស្រុកក្នុងខេត្តតាកែវតាមុកបានចូលជាសមាជិកក្រុមកុម្មុយនីសបកឆ្នាំ1963ពីឆ្នាំ1968ទៅដល់ឆ្នាំ1978តាមុកជាលេខាភូមិភាគនិរតីនៅខែវិច្ឆិកាឆ្នាំ1978តាមុកត្រូវបានតែងតាំងជាអនុលេខាទី2របស់បកកុម្មុយនីសកម្ពុជាបន្ទាប់ពីការដួលរលំរបស់កម្ពុជាប្រជាធិបតេយ្យតាមុកមិនដែលស្នើសុំការលើកលែងទោះទេហើយមិនដែលមានបំណងចោះចូលជាមួយរាជរដ្ឋាភិបាលទេតាមុកត្រូវបានចាប់ខ្លួនដោយកងទ័ពរាជរដ្ឋាភិបាលនៅក្បែរព្រំដែនថៃខ្មែរនៅខែមីនាឆ្នាំ1999ហើយដាក់នៅក្នុងមន្ទីរឃុំឃាំងតាមុកស្លាប់ដោយសារជំងឺនៅថ្ងៃទី21ខែកក្កដាឆ្នាំ2006